នាយឧត្តមសេនីយ៍សៃសុខាដឹកនាំកិច្ចប្រជុំដើម្បីរៀបចំពិធីរំលឹកខួបលើកទី45ព័ត៌មាននេះឧបត្ថម្ភដោយ សប្បកម្មសាប៊ូសេដ្ឋីធីមានផលិតសាប៊ូបោកអៅសាប៊ូលាងចានសាប៊ូជូតឥដ្ឋដោះបង្គន់សាប៊ូបោកអៅម្សៅនិងទឹកក្រអូបដែលមានគុណភាពល្អនិងតម្លៃសមរម្យគាំទ្រផលិតផលខ្មែរជួយឲ្យប្រជាពលរដ្ឋមានការងារធ្វើ Facebook Page កូនខ្មែរសាប៊ូខ្មែរនាយឧត្តមសេនីយ៍សៃសុខាអគ្គមេបញ្ជាការរងនៃកងយុទ្ធពលខេមរៈភូមិន្ទមេបញ្ជាការកងរាជវុធហត្ថលើផ្ទៃប្រទេសនាព្រឹកថ្ងៃទី30ខែឧសភាឆ្នាំ2022បានដឹកនាំកិច្ចប្រជុំពិភាក្សាស្ដីពីការប្រគល់ភារកិច្ចជូនស្ថាប័នពាក់ព័ន្ធដើម្បីរៀបចំពិធីរំលឹកខួបលើកទី43នៃទិវាចងចាំដំណើរឆ្ពោះទៅការផ្ដួលរំលំរបបប្រល័យពូជសាសន៍ប៉ុលពតកិច្ចប្រជុំនេះប្រព្រឹត្តទៅ នៅបញ្ជាការដ្ឋានកងរាជវុធហត្ថលើផ្ទៃប្រទេសដោយមានការអញ្ជើញចូលរួមពីក្រសួងស្ថាប័នដែលមានការពាក់ព័ន្ធ សប្បកម្មសាប៊ូសេដ្ឋីធីមានផលិតសាប៊ូបោកអៅសាប៊ូលាងចានសាប៊ូជូតឥដ្ឋដោះបង្គន់សាប៊ូបោកអៅម្សៅនិងទឹកក្រអូបដែលមានគុណភាពល្អនិងតម្លៃសមរម្យគាំទ្រផលិតផលខ្មែរជួយឲ្យប្រជាពលរដ្ឋមានការងារធ្វើ Facebook Page កូនខ្មែរសាប៊ូខ្មែរ